ណត្តយស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរវិសេសគង់គស់នៅក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះគំចាស់គ្រប់ព្រះអង្គបានស្ដាប់នៅព្រះធម៌ទេសនានាវេលាកាសនេះដោយសេចក្តីគោរពជ្រះថ្លាដល់គង់គស់វិញនៅសមណចិត្តប្រាប់អានចំពោះព្រះគំចាស់គង់ស្ដាប់ព្រះធម៌ទេសនានៅនឹងបញ្ញឋានរាប់អានចំពោះព្រះគំចាស់ព្រះអង្គព្រះអនុធិរៈគង់លើក្រែធម្មាសនៈដល់ប្រសើរបានឱកាសនិមន្តចូលរួមសម្ដែងព្រះធម៌ទេសនាបុច្ឆាវិសាជនីនៅនាវេលាឱកាសនេះដោយសេចក្តីប្រាប់អានដល់គង់ពស់ទីតោបរង្គបយ៉ាងធម្មទេសនាទេសសាមៈទីតីអំពីការប្ររពបទនមស្ការខាងដើមដល់សង្ខេបបទបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់ខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនឹងរតនានៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនព្រមចាស់ជូនញាតិញោមពុទ្ធបរិស័ទដើម្បីស្ដាប់ជាធម្មទាននេះវេលាព្រឹកនេះត្រូវជាព្រឹកថ្ងៃសុក្រ13កើតខែចេឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី17ខែមិថុនាឆ្នាំ2016ពិធីបុណ្យនេះប្រព្ធនៅនឹងគេហដ្ឋានរបស់លោកឈុំនៀននិងអ្នកស្រីសិនស្រីពៅដែលស្ថិតនៅក្នុងភូមិសង្កែឃុំសៀងខ្វៀងស្រុកកំចាយមាខេត្តព្រៃវែងដែលអស់លោកម្ចាស់ដើមទានប្រធានផ្ដាំបនមានអ្នកស្រីសិនស្រីកៅនិងលោកប៊ុនខឿនប្រំតំបត់នៅព្រះវិហារអ្នកស្រីសិនអ៊ីមនិងលោកសនសឿនប្រំតំបត់នៅកំពង់សោមលោកសិនសុកេននិងអ្នកស្រីផាន់ថាវីប្រំតំបត់នៅភ្នំពេញអ្នកស្រីសិនស្រីមុំនិងលោកមនោរាប្រំតំបត់នៅកំពង់សោមលោកសិនសុកហៅនិងអ្នកស្រីអ៊ុំមុំប្រំតំបត់នៅកំពង់សោមលោកសិនសុកហៈនិងអ្នកស្រីអមួយប្រំតំបត់នៅភ្នំពេញលោកសិនសុកហ៊ីនិងអ្នកស្រីសូវាប្រំតំបត់នៅភ្នំពេញអ្នកស្រីសិនស្រីពៅនិងលោកឈុំនីនប្រំតំបត់នៅសង្កែបាសិកាសិនស្រីខួយនិងលោកផលប្រំតំបត់នៅសហរដ្ឋអាមេរិកណាញាតិញោមណាខ្លះតំបន់សូមលើកដៃតិចមកនឹងហ្នឹងបើសាធុហើយញោមអាមេរិកមួយណាបងហ្នឹងណាដែលទូរស័ព្ទទៅនិមន្តលោកហ្នឹងណាតសាធុហើយម៉ោងថាដាក់ម៉ោង8ដែរប៉ុន្តែគាត់ថាបែបមិនទាន់ទេដល់ដល់ម៉ោង10អញ្ចឹងអាត្មាក៏លៃមកឲ្យដល់ត្រឹមម៉ោង10ឥឡូវនេះកូនចៅទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានរួបរวมគ្នាជាឯកច្ឆន្ទផ្ដើមប្រារព្ធធ្វើនៅពិធីបុណ្យបច្ច័យ4កតញ្ញូឆាចម្រើនបជនជូនចំពោះឧបាសិកា
ស្រេងឆេងដែលមានបច្ចុប្បន្នរស់នៅសពថ្ងៃនៅគម្រប80ឈានចូល81ឆ្នាំនឹងដើម្បីឧទ្ទិសកុសលជូនដល់បុព្វការីជនមានមេដាបេដាជាដូនជាតាញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់ប្រាក់លោកខាងមុខហើយនោះផងដែរនៅក្នុងវេលាឱកាសនេះខ្ញុំបកណ្ណាអាត្មភាពបានឱកាសពេលវេលាទៅសំគួរដើម្បីបានសម្ដែងនៅព្រះធម៌ទេសនាហើយពេលវេលាក៏រៀងខើចខ្លីអ្នកចុងភៅក៏រៀបចង្ហាន់លោកបើថារៀបបដើទៅណាមានលោកឆាន់ដងនេះទេបើមានរៀបបដើទៅលោកអេវ៉ាំងលើកចង្ហាន់មកម៉ោងមកដល់10កន្លះចាំឆាន់ក៏មិនអីដែរយើងមិនតន់ជាវេជាដាអីឲ្យវែងឆ្ងាយអីទេណាហើយអាត្មានឹងផិនវុទ្ធីណាញោមណាចៅអធិការវត្តប្រាសាទនាងខ្មៅឥឡូវនេះមិននៅវត្តបតុមទេទេចូលម្ដងមានកន្លែងមួយនៅក្នុងប៉ុន្តែដោយច្រើនគឺនៅប្រាសាទនាងខ្មៅដើម្បីបដោះបដាបង្ហាត់បរៀនសមណសិស្សឆ្នាំនេះបានសមណសិស្ស365អង្គបាទហើយបួសនៅថ្ងៃទី17ខែ7ហ្នឹងថែមប្រហែលជា60ជាងអីទៀតចឹងឆ្នាំនេះ400ជាងនឹងញាតិញោមខ្លះក៏ធ្លាប់បានទៅធ្វើចង្ហាន់ធ្វើអីប្រគេនលោកឥឡូវនេះកុំឲ្យខាតពេលវេលាយូរលៃលោកសម្ដែងធម៌ទេសនាដោយមាន2ព្រះអង្គគឺអាត្មាភាពជាមហាថៃដែលមានតួនាទីនៅក្នុងការបកស្រាយនៅក្នុងការលើកឡើងនៅសំណួរប្រគេនលោកម្ចាស់ព្រះអង្គព្រះអនុថៃបកស្រាយលោកម្ចាស់ព្រះអង្គពនាមយន្តធម្មោហែមវីនៅប្រគ្រូចារិកាវត្តសង្កែនៅខាងស្រុកកំណើតញាតិញោមនេះទេតួនាទីរបស់ព្រះអង្គគឺបកស្រាយនៅសំណួរដែលខ្ញុំបកណ្ណាបានចោទបានដណ្ដឹងសួរទៅណាហើយមិនបានសួរបតីអីព្រមមិនព្រមអីទេព្រោះពេលវេលាខ្លីផងហើយក៏ដឹងថាព្រមហើយដើម្បីកុំឲ្យខាតពេលវេលានៅក្នុងការសម្ដែងពធទេសនានៅក្នុងថ្ងៃនេះគឺដោយក្រុមគ្រួសារពិសេសគឺកូនរបស់ញោមឧបាសិកាឆេងដែលកូនទាំងប្រសាទាំងបង្កើតណាតើមួយណាលោកតាឆេងដល់លោកយាយឆេងណាយាយឆេងមួយណាហ្នឹងណា80ហើយតើបានយូររបស់គាត់ណាណាយូរប៉ុណ្ណឹងហើយនៅចម្រើនបជនយកប្រមាណទៀតខ្ញុំយកបាន100ជាងណាតើសាធុអាត្មាឲ្យបានទេតាមវិស័យបនរបស់ខ្ញុំចុះណាអញ្ចឹងដោយកូនទាំងអស់គ្នាមើល2 4 6 8 9អ្នកកូនបកកើតទាំង9ណានេះសបោណាបើបើតជាតជុំបើកូនច្រើនទៅខាន់បើជាងអ្នកខ្លះហៅកូនតែមកក្របគេមិនបានណាអីទាំង9អ្នកនេះទៀតសោត
ទាំងថាកូនបកើតចោះគឺជាសាច់ជាឈាមផ្សារភ្ជាប់នៅមโนសញ្ចេតនាស៊ីជ្រៅជ្រាលជ្រៅជាមួយនឹងម្ដាយដែលជាអ្នកមានគុណសូម្បីតែកូនប្រសាព្រមទាំងចៅចៅទាំងអស់គ្នាទៀតសោតក៏មាននៅមโนសញ្ចេតនាប្រព្រឹត្តទៅព្រមគ្នាជាមួយនឹងស្វាមីឬក៏ជាមួយនឹងភរិយាក៏ប្ររពយកនៅគុណរបស់អ្នកម្ដាយដែលជាបុគ្គលមានគុណដល់ធំធេងជាទីបំផុតមកជាអារម្មណ៍ហើយប្រព្រឹត្តនៅហេតុពោលគឺការធ្វើបុណ្យកតញ្ញូការធ្វើបុណ្យចម្រើនព្រះជន្មធ្វើបុណ្យឆាបច្ច័យ4នេះគឺជាកិច្ចដើម្បីតបនៅគុណរបស់លោកអ្នកមានគុណនោះវិញហើយក៏វាសម្រេចមកអំពីបញ្ញាគឺការឃើញនៅចំណែកនៃគុណរបស់មេដាបេតាពាក្យថាគុណប្រែថាសេចក្តីល្អសេចក្តីល្អគឺបុគ្គលដតីដែលបានធ្វើហើយចំពោះខ្លួនតាមអំពើល្អនឹងឯងឈ្មោះថាជាគុណហើយការដែលបុគ្គលបានសម្លឹងឃើញនៅអំពើល្អដែលគេបានធ្វើចំពោះខ្លួនហៅថាការដឹងគុណឬក៏ហៅថាកតញ្ញូជនឬក៏ពេលដែលដឹងហើយហើយប្រព្រឹត្តតបទៅវិញហៅថាកតវេទីជននឹងឯងចឹងថ្ងៃនេះគឺយើងឃើញថាមេដាបេដាគឺជាបុគ្គលដែលបានធ្វើនៅអំពើល្អមកលើយើងនឹងដំបងផងអស់មុនជនណាណាទៀតហើយក៏អំពើល្អរបស់មេដារបស់បេដាដែលធ្វើចំពោះកូននឹងវាមានលក្ខណៈវិសេសមានលក្ខណៈផ្លាយដាច់ឆ្ងាយអំពីអំពើល្អដែលធ្វើជាមួយនឹងអ្នកដតីអ្នកបុគ្គលដែលធ្វើនៅអំពើល្អឲ្យផ្សាយចេញទៅចំពោះបុគ្គលដតីដែលត្រឹមតែជាញាតិជាមិត្តនោះគឺមិនអាចលើកយកនៅអំពើល្អនោះមកប្រៀបធៀបជាមួយនឹងអំពើល្អរបស់ខ្លួនដែលធ្វើចំពោះកូននឹងបានទេដែលយើងសម្លឹងវិនិច្ឆ័យទៅតាមផ្នែកនៃសម្ភារៈដែលបានលះបង់នឹងទៅផងយើងវិនិច្ឆ័យទៅតាមចេតនាគឺការលះបង់របស់គាត់ណាដែលគាត់ប្រឹងប្រែងអស់ពីកម្លាំងកាយអស់ពីកម្លាំងចិត្តសុខចិត្តលំបាកខ្លួនឯងឲ្យតកូនបានសុខសុខចិត្តឃ្លានខ្លួនឯងឲ្យតកូនបានបរិភោគស្អាតគ្រប់គ្រាន់សុខចិត្តល្ងង់ខ្លួនឯងឲ្យតកូនបានរៀនសូត្រចេះដឹងសេចក្តីសុខរបស់ខ្លួនទាំងអម្បាមានគឺថាប្រគល់ឲ្យកូនទាំងអស់តែអញ្ចឹងសេចក្តីលះបង់របស់មេដាបេដាចំពោះកូននេះគឺវាមិនអាចប្រៀបធៀបទៅជាមួយនឹងអំពើល្អដែលគាត់លះបង់ជាមួយនឹងអ្នកដតីបានទេហើយអញ្ចឹងហើយបានជាអំពើល្អទាំងអស់ដែលមេដាឬក៏បេដាធ្វើចំពោះកូននឹងវាសម្រេចបានទៅជាគុណហើយគុណនេះទៀតសោតគឺជាគុណដ៏វិសេសវិសាលគណៈព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គអត់បាន
ានពោលសំដែងអំពីគុណដែលបុគ្គលធ្វើជាមួយអ្នកដតីហើយលើកឡើងមកឲ្យស្មើជាមួយនឹងគុណរបស់មាតាបិតាថាជាអនន្តគុណថាជាអសមគុណថាជាអបរិមាណគុណឬក៏ថាជាអនេកបគុណនោះទេណាដែលព្រះអង្គទ្រង់លើកថាគុណជាអនន្តគុណអនេកបគុណអសមគុណអបរិមាណគុណហ្នឹងគឺគុណរបស់មាតាគុណរបស់បិតានឹងឯងតើដែលថាគុណនេះគឺអស្ចារ្យពិសេសក្រៃលែងណាស់វាអាស្រ័យទៅនឹងការលះបង់ដ៏មហិមារបស់មាតាបិតាឥឡូវនេះលើកឡើងជាសំណួរប្រគេនលោកម្ចាស់ព្រះអង្គព្រះអនុថែតកតងទៅនឹងគុណរបស់មាតាបិតាដែលយើងដឹងហើយថាឈ្មោះថាមាតាឈ្មោះថាបិតានេះគឺបានទទួលនៅការលើកតម្កើងទទួលនៅការពោសរសើរនិងការប្រទាននាមអំពីសំណាក់ព្រះដ៏មានព្រះភ័ក្រដែលលើកតម្កើងមាតាបិតាថាឧបភោពេជេតិប្រមីបពតិវាពពាចរិយាអាហណយាតិបវិជ្ជតិមាតាបិតាគឺជាព្រះព្រំផងគឺជាអាចារ្យដើមផងជាទេព្រះដើមផងនិងជាអាហណយៈបុគ្គលរបស់កូនប្រុសរបស់កូនស្រីផងចឹងព្រះនាមទាំង4យ៉ាងដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រទានឲ្យមាតាបិតានេះគឺថាវាពិសេសវិសាលថ្លៃថ្លាណាស់ប៉ុន្តែខ្ញុំកណាចង់សួរថាមាតាបិតាគ្រប់រូបទាំងអស់ដែលឈ្មោះថាជាម្ដាយឬជាឪពុកហើយនោះសុទ្ធតែសមគួរដើម្បីនឹងទទួលនាមរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រទាននេះទាំងអស់ឬក៏យ៉ាងណាព្រោះយើងសម្លឹងឃើញថានៅក្នុងចំណោមមាតាបិតាក្នុងលោកនេះវាមានមាតាបិតាមួយចំនួនតូចដែរណាដែលឃើញថាបកើតកូនមកហើយមានការបោះបង់កូនចោលឬក៏សម្លាប់កូនចោលទៅវិញឬក៏មិនបានទទួលខុសត្រូវអីលើកូនទេឲ្យកូនរស់លំបាកវេទនាតើមាតាបិតារបៀបនោះជាបុគ្គលដែលសមគួរដើម្បីនឹងទទួលនាមពីសំណាក់ព្រះសម្មាសម្ពុទ្ធដែរឬក៏អត់ហើយបើថាសមបានន័យថាព្រះពុទ្ធនឹងលើកតម្កើងគ្រប់មាតាបិតាសូម្បីតែមាតាបិតាដែលថាមិនបានទទួលខុសត្រូវលើជីវិតរបស់កូនហើយយើងប្រៀបធៀបមកលើលោកយាយឧបាសិកាឆេងវិញការដែលគាត់ទទួលការដឹងគុណពីកូននឹងតើណាព្រោះតែគាត់នឹងបំពេញតួនាទីអីខ្លះណាហើយសំដើម្បីនឹងទទួលនាមដែលព្រះសម្មាសម្ពុទ្ធដែរឬក៏អត់ណាសូមរតនានិមន្តលោកម្ចាស់ព្រះអង្គចូលរួមបកស្រាយអត្ថាធិប្បាយនៅសេចក្តីនេះដើម្បីប្រគេនលោកម្ចាស់អត្ថាធិប្បាយតាមការគួរសូមអនុមោទនានមោរិកិរិយានមស្ការមេនៃខ្ញុំប្រកករណាអត្ថុចូលមានដល់ភគវតោចំពោះព្រះដ៏មានប្រភិអរហតោចេណត្រដឹងសម្មាសម្ពុទ្ធសាសនដល់នៅសម្មាសម្ពុទ្ធញ្ញាណអង្គខ្ញុំក៏ណាក៏សូមលើកកម្ប
បងនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតពុទ្ធរតនកែវគឺព្រះពុទ្ធ1ធម្មរតនកែវគឺព្រះធម៌1សង្ឃរតនកែវគឺព្រះសង្ឃ1កិរិយានមស្ការដល់គុណប្រត្រៈទាំង3មកបណ្ដេះ13នឹងការពាររៀរៀងបញ្ជានៅឧបវន្តរាយទាំងឡាយទាំងពួងដែលបំរុងនឹងកើតឡើងដល់ខ្ញុំកណាក៏ដូចជាបដិប្រគុណជាម្ចាស់ញោមញាតជាពុទ្ធបរិស័ទមហាដំលោកជំទាវអរលោកលោកស្រីដែលជាម្ចាស់ដើមទៀនប្រធានដើមបុណ្យប្រសិនបើមុំីភ័យអតនអនក្រកើតឡើងបំរុងនឹងកើតឡើងឬថាពុំតានកើតឡើងទេអហោសិដោយតេជះបុណ្យនឹងកិច្ចការធ្វើបတ်នមស្ការមកបណ្ដេះនេះក៏សូមឲ្យវិញ្ញាបត្របងចាក់សេចក្តីអន្តរាយចាប់តាំងអំពីពេលវេលាគ្រានេះតរៀងទៅដោយឡែកថ្ងៃនេះជាថ្ងៃប្រកបដោយនក្ខត្រិតដ៏ប្រសើរអាត្មាមិញយោម៉ៃអង្គុយអង្គុយមិញស្មានឯព្រះអង្គនិមន្តមកពីពេញនឹងលេងកន្លះម៉ោងចោលដល់ម៉ោងចប់ល្មមណាយោណាព្រះអង្គមកធေါ်ថ្មីហ្នឹងយោញាតិញោមដែលស្ដាប់បានធម៌នឹងពេញស្ដាប់បានថាម៉េចដែរមិញណាណាពេលឡើយញាតិញោមធ្លាប់ស្ដាប់ធម៌ស្រុកស្រែអីខុសធម៌នឹងពេញអីញោមអត់ទេណាហើយញោមញោមមកពីពេញអីហ៎អត់ទេញោមណាណាមានតាំងព្រំអីមកពីភ្នំពេញផងឯណីហ៎ហើយអាត្មាមិញមិនអង្គុយអីនេះទេញោមណាអង្គុយមិញភ័យទេអង្គុយហ៎ញាតិញោមមើលមុខអាត្មាដឹងហើយញោមเราแต่ทอเราอัดเคยกุยสดับสดับสดับได้กุญจานิมนต์มาวิคังเป็นในจะมหาไทยน้องโยมนะดะเรื่องกัตญูเอาเย็ดโยมปุตบอสัตว์นั่งบานสดับตั้งอาตมานั่งภัยแต่ภัยบกปูหาเรานั่งบกปูนั่งเราตั้งโยมนะเย็ดโยมเชื่อได้ลางมาสติบมือปูอาตมาคุณไอ้นะภัยโยมนะណាយប្រុំក៏ផ្លែកហើយលោកម្ចាស់ដែលជាមហាថាក៏ផ្លែកអត់ដែលស្គាល់គ្នាហើយក៏អត់ដែលឃើញគ្នាអត់ដែលប៉ះគ្នាហើយក៏បានដែលសំដែងធម៌ទេសនាជួបគ្នាដែរខ្ញុំដែរណាហើយអញ្ចឹងអាត្មានៅទៅស្រែទៅស្រែចូលក្រុងអាហ្នឹងវាពិបាកដែរទៅពេលមកក្រុងចូលស្រែដូចជាមិនទៅអីទេខ្ញុំគាត់ចឹងណាហើយដល់យើងនៅស្រែខ្ញុំអើយហើយចេះតែភ័យភ័យទេខ្ញុំដែរណាអញ្ចឹងសូមអធិស្ស្រ័យតកតងទៅនឹងបញ្ហាកម្មដែលលំចាស់ដែលជាអនុថែលោកបានលើកឡើងថាមេត្តាបៃតាដែលជាអ្នកមានគុណរបស់កូនប្រុសស្រីពូលគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ប្រកាសថ្លាថ្លែងសម្ដែងបញ្ជាក់តាមេត្តាបៃតាជាទេវតាដើមជាអាចារ្យដើមជាគ្រូដើមនិងជាអ្នកគួកូនប្រុសស្រីទាំងឡាយគោរពបូជាដោយបដិបគុណបានលើកឡើងហើយថាហើយចុះបមេតាបៃតាយើងមួយណាមួយបានចិញ្ចឹមកូនបីបាច់ថែរក្សារហូតទៅដោយឲ្យកូនរៀនបានចប់ថ្នាក់រហូតទៅបានធ្វើការអានឹងពពុទ្ធព្រះអង្គលោកឲ្យឈ្មោះថាជាមេត្តាបៃតាណាជាព្រះរបស់កូនប្រុសស្រីបដិច្ចប្រគុណជាម្ចាស់លើកឡើងថាហើយចុះបសិនតាមេត្តាបៃតាណាដែលបកើតកូនមកហើយអត់បានចិញ្ចឹមនៅញោមើយអាត្មាមិនដឹងថាម៉េចទេដូចជាកោបច្បល់ឆឹងហើយណាយបាមើញោមណាដែលមានបុតហើយអត់បានចិញ្ចឹមហ្នឹងញោមមានដែរបើមានប្រាប់អាត្មាផងមើល
អើអត់មានទេអីអត់មានញោមណាប្រសូតបុតមកហើយអត់បានចិញ្ចឹមបីបាច់ថែរសាទេមានអត់អត់មានទេណាអាត្មាបើសួររឿងលេខឆ្នោតលើដៃលឿនបងញោមណាអើអត់មានណាតែរឿងដែលមេត្តាបៃតាខ្លះញាតិញោមណាដូចជាអស់លោកអ្នកម្ចាស់ដើមប៉ុនអញ្ចឹងមានលោកយាយឧបាសិកាសេនឆេងជាប្រធានដែលគាត់បកើបុត្រធីតាឬថាប្រសូតបុត្រធីតាមកហើយខិតខំបីបាច់រកលុយរកកាក់ទូបីជាលំបាកកំព្រីកំព្រាកំសត់ទូរគាត់យ៉ាងណាក៏ដោយក៏ខំរកប្រាក់នឹងដើម្បីយកមកឲ្យកូនចៅប្រុសស្រីទាំងឡាយបានរៀនបានទៅសិក្សាយកចំណេះវិជ្ជាសិលសាស្ត្រសពគ្រប់បែបយ៉ាងរហូតដល់ខ្លួនទៅស៊ីទៅឈ្នួលទៅដេកដីគេជួនខ្លះហ្នឹងគេក្មេងជាយើងផងគេប្រើគេស្ដីគេថាគេជេរយើងដូចឆ្កែដូចឆ្មាយ៉ាងណាក៏ដោយក៏គាត់ខំអន់ក្បាលទៅត្រុកទៅធ្វើការដើម្បីយកប្រាក់ហ្នឹងមកចិញ្ចឹមកូនណែត្រង់ហ្នឹងដែលកូនសបង្ហាញឲ្យឃើញថាក៏ដូចជាពពុទ្ធព្រះអង្គបង្ហាញឲ្យឃើញថាមេត្តាបៃតាពិតជាមានគុណដល់កូនប្រុសស្រីមែនរហូតទៅដល់គាត់ទៅធ្វើប្រព្រឹត្តអំពើបានណាមានលួចមានឆក់មានប្លន់មានឆោបោកគេសពគ្រប់បែបយ៉ាងពីព្រោះតែចង់បានប្រាក់កាក់នឹងយកមកចិញ្ចឹមកូនឲ្យកូនបានសិក្សារៀនសូត្រចេះដឹងមានមុខមានមាត់មានបុណ្យមានស័ក្តិមានកេរ្តិ៍មានឈ្មោះមានកិត្តិយសសពគ្រប់បែបយ៉ាងធ្វើឲ្យមេត្តាបៃតានឹងសប្បាយចិត្តទោះបីជាកូនណាប្រពន្ធព្រះអង្គសម្ដែងថាកតញ្ញូកូនជូនក៏រាប់ថាកូនកូនណាអត់ជូនក៏មេត្តាបៃតានៅតែស្រឡាញ់ថាកូនដែរកូនខ្លះរហូតទៅដល់កាត់កាលមេត្តាបៃតាចោលក៏មេត្តាបៃតានឹងនឹកក្នុងចិត្តគិតថានៅតែស្រឡាញ់រាប់ថាកូនណាខែមុនសន្តដីចូលឆ្នាំជុំបិណ្ឌកូននៅចិត្តនៅឆ្ងាយមកជូនម៉ែឪក៏មេត្តាបៃតារាប់ថាកូនកូនណាអត់មកជូនក៏រាប់ថាកូនដែរមិនចឹងយំណាដែលមានមេត្តាបៃតាណាកាត់កាលកូនចោលទេយំណាវាមានតែកូនដែលហ៊ានកាត់កាលមេត្តាបៃតាចោលអញ្ចឹងត្រង់នឹងហើយដែលយើងសបង្ហាញឲ្យឃើញថាមេត្តាបៃតាជាព្រះព្រំរបស់កូនប្រុសស្រីណែចិញ្ចឹមបីបាច់កូនតាំងពីណាមើលបញ្ញត្តិញោមគិតមើលទេវតាមានមន្ឌាទេវីនៅលើលោកយើងនេះរសារនៅស្រុកខ្មែរយើងដូចជាមួយឆ្នាំមានតែម្ដងឯងញោមណាណែមួយឆ្នាំដូចជាមករសារមនុស្សលោកមានដោមួយអង្គចឹងមកតែរឿងមេត្តាបៃតាដែលជាទេវតារបស់កូនប្រុសស្រីរសារកូនពីណាមកមើលញោមណារសារកូនតាំងពីណាមករសារកូនតាំងតែពីកូនចាប់កំណើតក្នុងផ្ទៃមកណាតាំងពីចាប់កំណើតក្នុងផ្ទៃមករហូតដល់កូនមានវ័យធំមានក្រុមគ្រួសាររហូតទៅដល់ចែកទ្រព្យសម្បត្តិលុយកាក់ឲ្យកូនមានណែត្រង់ហ្នឹងដែលឈ្មោះថាមេត្តាបៃតាជាព្រះព្រំប្រោះកូនប្រោះកូនឲ្យរស់ទាំងអស់គ្នាញោមណាសំទទួលបានឈ្មោះហ្នឹងមែនណាហើយចុះបើមេត្តាបៃតាណាអត់បានចិញ្ចឹមកូនបង្កើតមកឲ្យមានកូនអត់ញោមណាមើញាតញោមឈ្មោះថាអ្នកមានគុណកូនប្រុសស្រីអត់បើយើងប្រសូតបុត្រមកហើយអត់បានចិញ្ចឹមនេះញោមណាហើយញោមមកពីម្ពិញដែរមកពីណាដែរអាមើអាម៉េចជួយអាត្មាបន្តិចមើញោមណាហើយបើយើងប្រសូតមកហើយយើងអត់បានចិញ្ចឹមហ្នឹងឯងញោមគិតម៉េចមើហើយញោមបាបដែរគូញោមអត់បានឈ្មោះជាព្រះព្រំជាទេវតាដើមអីយ៉ាងម៉េចដែរញោមមើណាការពិតទៅណាញោមណា
ទោះបីជាយើងមិនបានចិញ្ចឹមបីបាច់ថែរក្សាកូនក៏ដោយតែយើងមានជាតិតែគុណមួយណាញាតិញោមបានន័យថាគុណព្រោះបង្កើតណែយើងបង្កើតមកមានគុណយើងបង្កើតមកមិនបានចិញ្ចឹមក៏មានគុណយើងឲ្យអ្នកដទៃចិញ្ចឹមកូនចំនួនយើងក៏ឈ្មោះថាជាអ្នកមានគុណណែញោមណាហើយក៏ហៅថាព្រះព្រំក៏ហៅថាទេវតាដើមហៅថាអាចារ្យដើមបានដូចគ្នាដែរញោមណែញាតិញោមត្រូវចាំអញ្ចឹងណាតែដោយសារយើងខ្វះខាតនៅទ្រព្យសម្បត្តិលុយកាក់តបគ្រប់បែបយ៉ាងពិបាកនឹងទំនុកបំរុងកូនបានណែត្រង់ហ្នឹងឯងញោមដែលយើងនេះតែបើឲ្យមានគុណគឺមានដូចគ្នាញោមណែមានដូចគ្នាតែយើងគ្រាន់តែមានគុណបង្កើតតែយើងអត់បានចិញ្ចឹមណែអត់គុណចិញ្ចឹមហ្នឹងញោមណាតែយើងបានគុណបង្កើតណែហើយអញ្ចឹងខ្ញុំកណាបកស្រាយមកប៉ុណ្ណឹងបើសិនខ្វះកលាស់មិនពេញយ៉ាងណាអនិតមេត្តាបដិគុណជាម្ចាស់ជួយប្រគ្រប់ឲ្យពេញដាក់ឲ្យពេញញាត់ឲ្យកំពុងឲ្យមិនបែកគេមាត់ចេញទេសូមរតនាជ្រាមសាធុសាធុសាធុតស្សាហង្វចនាំងសត្វាខ្ញុំព្រះករុណាបានស្ដាប់នៅព្រះថេរដីការបស់ព្រះអនុថែតើបានក្បាលវិត្រោត្អូនត្អែរឿងភ័យទៅតាមប៉ុតទៅរឿងត្អូនត្អែហ្នឹងអ្នកណាក៏តែចេះដែរតាអាត្មាហ្នឹងក៏ចឹងដែរញោមក្អែងក្អាងតែពេលធ្វើធំឯងបានធ្វើមហាថែចឹងទៅរៀងក្អែងក្អាងក្អែងក្អាងចឹងឯងតែដល់ទៅពេលទៅធ្វើអនុថែហ្នឹងប្រកែត្អូនជាងលោកទៅទៀតនោះបាទណារឿងភ័យរឿងបុកពុះអីហ្នឹងគឺថាដូចតែគ្នាទេអាហ្នឹងដូចគោអញ្ចឹងណាណាតើកាលណាមើលទៅរឿងរៀងខ្ពស់ជាងគេកម្លាំងខ្លាំងជាងគេហ្នឹងដូចរៀងឆ្លលជាងគេហ្នឹងឯងណាប៉ុន្តែมันសំខាន់រឿងថោញត្អែទេសំខាន់រឿងសាច់ធរហើយជាការប៉ិតណាស់ដូចលោកម្ចាស់ព្រះអនុថែបានបកស្រាយមកអញ្ចឹងគឺឃើញថានិយាយពីមេដាបេដាអ្នកមានគុណបើនិយាយអំពីគុណនោះវាធំវាធេងណាស់តែយើងរាប់អំពីប្រភេទនៃគុណដែលវាប្រព្រឹត្តទៅជាគុណោបការៈគុណដែលយើងធ្លាប់និយាយណាគុណោបការៈគុណគឺគុណនឹងមួយនិងឧបការៈគុណមួយគុណគឺចំណែកនៃអត្ថិគុណនិងជាតិគុណតែឧបការៈគុណនោះគឺចំណែកនៃការឧបត្ថម្ភទំនុកបម្រុងចិញ្ចឹមបីបាច់ថែរក្សាទូលមានព្រៀនបដៅដល់កូនប្រុសដល់កូនស្រីអញ្ចឹងនេះមេដាបិតាញោមដែលឈ្មោះថាអនន្តគុណអនេកបគុណអសមៈគុណនិងអបរិមាណគុណគុណដែលពេញលក្ខណៈគឺវាតរតែបំពេញទាំង3យ៉ាងហ្នឹងឲ្យគ្រប់គ្រាន់បើតែមិនមែនបានន័យថាបើមិនបំពេញឲ្យបាន3ចំណុចហ្នឹងឲ្យគ្រប់គ្រាន់មេដាបិតាអត់គុណមិនមែនទេដូចអនុថែបច្ចៈអញ្ចឹងបង្កើតមកមែនប៉ុន្តែมันបានចំបើចិញ្ចឹមបីបាច់ថែរសាក៏ឈ្មោះថាអ្នកមានគុណព្រោះអីព្រោះមានគុណពីរទៅហើយមានអធិគុណមានចេតគុណអធិគុណហ្នឹងគឺគុណការផ្ដល់សាច់ឈាមដែលយើងមើលកូនកូនប្រុសស្រីទាំងអស់គ្នាដើមកំណើតនៃរូបកាយរបស់យើងតើអ្នកណាអ្នកឲ្យគ្មានប្រអិនគ្មានប្រព្រំណាចាប់យើងពីឋានសួគ៌មកហើយមកភ្ញុកចូលក្នុងម្ដាយយើងមានដៃស្រាប់មានជើងស្រាប់ឯណាមែនទេញោម
គ្មានទេណាគឺកកើតកំណើតនឹងឯងនៅក្នុងផ្ទៃម្ដាយដែលមួយសព្ទាដបងប្រអស់មានសភាពដូចជាទឹកលាងសាច់ទៅទេហើយប្រព្រឹត្តទៅកន្លង3សព្ទា4សព្ទាទៅជាដុំសាច់ផុតទៅពីដុំសាច់អាស្រ័យអាហារជីវជាតិដែលមានដាបីដាបរិភោគចូលទៅយើងមានកម្លាំងដើម្បីវិវត្តខ្លួនឯងរហូតដល់ដោះបញ្ញាសាខាផុតពីបញ្ញាសាខានឹងទៅដោះដៃពេញលក្ខណៈជើងពេញលក្ខណៈក្បាលពេញលក្ខណៈនឹងឯងរហូតដល់គ្រប់ទស្សមាសគេណែគ្រប់ទស្សមាសនឹងហើយក្នុងអត្តភាពយើងដែលបានព្រោះកំណកកើតអំពីអតររបស់ម្ដាយនោះគឺជាចំណែកនៃអធិគុណគឺណែតាំងពីកេសាលោមានខាតនតាតចោរហូតទៅដល់មតកេមតលង្កន្តិគឺម្ដាយយើងឪពុកយើងចេះឲ្យយើងនេះហើយគឺជាចំណែកនៃអធិគុណហើយមួយទៀតនោះគឺជាតិគុណគឺការផ្ដល់កំណើតប្រសិនបើពពោះយើងគ្រប់9ខែ10ថ្ងៃម្ដាយឪពុកថាអេឥឡូវយើងមិនបាច់យកកូននឹងទេតែបកើតមកខ្ចប់យើងយកកវត្តចោលគៀនព្រៃឯណាក៏គង់តងប់ដែរមែនទេញោមណាគាត់ចង់បានកូនប្រុសស្រាប់តែមកស្រីចឹងកូនស្រីស្រីអត់មានទេឬក៏ថាគាត់ចង់បានស្រីប៉ុន្តែបែរជាមកប្រុសអញ្ចឹងកូនប្រុសហ្នឹងក៏អត់មានដែរប៉ុន្តែមិនអញ្ចឹងទេគឺគាត់កូនប្រុសក៏គាត់ចង់បានកូនស្រីក៏គាត់ចង់បានគាត់បកើតយើងមកហើយគាត់ចិញ្ចឹមបីបាច់យើងគឺណែផ្ដាល់កំណើតឲ្យយើងបានឃើញនៅភពផែនដីឃើញអវ័យអវ័យទាំងអស់នៅក្នុងលោកនេះហើយចិញ្ចឹមយើងនឹងឯងឲ្យរស់នឹងទៅទៀតនេះគឺជាចំណែកនៃជាតិគុណបើគាត់អត់បានចិញ្ចឹមយកចិត្តទុកដាក់នៅក្នុងការពុទ្ធគង់បច្ច័យ4និងឲ្យសិក្សារៀនសូត្រទៅដោយអ្នកដតីជាអ្នកចិញ្ចឹមមែនក៏ប៉ុន្តែមិនមែនឈ្មោះថាគាត់នឹងឯងអត់គុណទេវាគ្រាន់តែគុណរបស់គាត់វាខ្វះតែប៉ុណ្្នឹងឯងលើទេញាតិញោមហើយសួរថាចុះបើអញ្ចឹងត្រូវសងវិញឬក៏អត់មើលញាតិញោមមាតាបិតាត្រឹមតែផ្ដល់សាច់ឈាមផ្ដល់រូបកាយហើយនឹងផ្ដល់កំណត់អត់បានចិញ្ចឹមតើគុណនោះដាច់ខាតត្រូវតែសងវិញឬក៏អត់សងអត់ទៅរឿងបោះរំដួលបើយើងចង់បានជាកូនកតញ្ញូចង់បានជាមនុស្សល្អយើងទៅខ្វល់ហើយអាគុណតិចច្រើននោះមែនទេយើងសងទៅឲ្យដូចជាលោកយាយឆេងថ្ងៃហ្នឹងដែរគាត់មានគុណធំចំពោះកូនអូស្មានតែគាត់ទាពីកូនបានកូនគេសងមែនទេមកកូនលោកយាយឆេងទាគុណបាទសងហ៎ហើយបើចាំតតែទាឲ្យបានសងមិនមែនជាកូនកតញ្ញូទេលើអត់ទេញោមដែលមនុស្សថាកតញ្ញូគឺដឹងគុណដោយខ្លួនឯងហើយទៅតបគុណវាមិនមែនដឹងដោយសារគេប្រាប់ហើយសងដោយសារគេទីឯណាអាហ្នឹងមិនមែនហៅថាកតញ្ញូទេបើហើយអំពើល្អនោះក៏វាមិនមែនល្អដោយត្រឹមត្រូវដោយអស់ពីចិត្តពីថ្លើមដែរលោកយាយបាសិកាឆេងទៅណាទោះបីជាថាគាត់មានគុណធ្ងន់មហាធ្ងន់ចំពោះកូនប្រុសស្រីក៏មិនមែនថ្ងៃនេះដោយសារគាត់ទៀមទាគុណពីកូនដែរហើយកូនប្រុសកូនស្រីបើសិនជាទាល់តែគាត់ទាឲ្យបានសងក៏មិនមែនកូនល្អដែរប៉ុន្តែនេះគឺដោយសារតែបញ្ញារបស់យើងគេណាទុល្យភៈបុគ្គលដែលរកបានដោយកម្រនៅតែនឹងញោមនៅត្រង់ដែលដឹងគុណមេដាបិតាឲ្យមិនអាចប្រងើកន្តើយបានហើយប្រព្រឹត្តនៅការតបដល់គុណលោកវិញហើយតបនឹងទៀតប្រសិនបើតបគាត់សងគាត់ប្រាថ្នាដើម្បីឲ្យរួចគុណគាត់នៅតែអកតញ្ញូតដែលញោមចាំឲ្យច្បាស់ចឹងទៅណាបុគ្គលណា
នឹកឃើញអំពើល្អរបស់អ្នកដតីហើយធ្វើនៅអំពើតបវិញព្រោះប្រាថ្នាសងឲ្យរួចគុណនោះគឺបកគលនោះនៅតែឈ្មោះថាជាអកតញ្ញូចំពោះគុណនឹងដដែលមិនចឹងព្រោះពាក្យថាគុណគឺអំពើល្អដែលគេធ្វើឲ្យមិនចេះវិនិច្ឆ័យបាត់បង់តណាទេហើយយើងចង់ឲ្យអំពើល្អរបស់គេបាត់បានន័យថាយើងនឹងមិននៅតែជាមនុស្សអកតញ្ញូនឹងដដែលនឹងឯងតើនេះអាត្មាបច្ចៈខ្លះខ្លះឲ្យចំពោះមេដាបៃដាណាដែលថាมันបានបំពេញគ្រប់លក្ខណៈឧទាហរណ៍ដូចជាយើងឃើញមានមេដាបៃដាមួយចំនួនដែលបង្កើតកូនមកឲ្យมันព្រមទទួលខុសត្រូវជាពិសេសហ្នឹងគឺថាឪពុកនឹងឯងតែម្ដងមិនមែនបានន័យថាមេដាបៃដាដែលឈ្មោះថាម្ដាយគេឪពុកគេសុទ្ធតែល្អសុទ្ធតែគុណមហាធនទាំងអស់នោះទេវាមានមួយចំនួនតូចអ្នកញាតិញោមនៅទីនេះអនុថាយបានសាកសួរអំបាញ់មិញនឹងគឺឃើញថាជាការប៉ັດណាស់វា 99% ទៅហើយដែលថាជាមេដាបេដាដែលបង្កើតកូនហើយចិញ្ចឹមទំនុកបំរុងប៉ុន្តែយើងនៅមើលឃើញមេដាបេដាមួយចំនួនទៀតដែលថាខ្លះបង្កើតកូនមកហើយបោះបង់កូនចោលទៅដោយក្រន់ទៅឆ្លោះគ្នាប្តីប្រពន្ធព្រោះតែខឹងគ្នាយកកូនដាក់ធុងសំរាមយកកូនបដាចោលទឹកទន្លេអីជាដើមនោះណាហើយក៏មានខ្លះទៅទៀតឲ្យកូនរស់នៅក្នុងគ្រួសារហ្នឹងប៉ុន្តែវាដំធ្វើបាបកណ្ដេះញាតិញោមមានឪពុកខ្លះណាព្រឹកក៏វាយកូនល្ងាចវាយកូនវាដំច្រំធាក់កូនរៀនសូត្រក៏រៀនមិនរៀនក៏ហីទៅឯងមានលុយរៀនក៏មានទៅអត់ក៏អត់ទៅលុយកូនសុំទិញក៏ឲ្យសម្លៀកបំពាក់សភៅបិចក្តារទៅរៀនអត់មានទេប៉ុន្តែមានលុយប៉ាវមិត្តភក្តិផឹកស៊ីកណ្ដេះញាតិញោមណាផឹកស៊ីស្វងទៅវាយធ្វើបាបកូននោះមេដាបៃដាដែរប៉ុន្តែញោមថាមើលមើលជាព្រះព្រំហ៎ញោមញោមអាជាព្រះព្រំអត់ហ្នឹងហ៎ឃើញទេយើងឃើញមានដែលកូនរងកម្មពិបាកវេទនាហើយយើងមើលមើលកូនមួយមួយដែលកើតនៅក្នុងតកូលគ្រួសារណាមិនមែនជាកើតមកដោយចៃដន្យមិនបានគិតទុកទេវាសុទ្ធតែជាបំណងប៉ងប្រាថ្នាចង់ឲ្យមានហើយប៉ុន្តែទីបំផុតបកើតគេមកហើយមិនបានទទួលខុសត្រូវវាយកូនធ្វើបាបកូនឲ្យកូនល្ងិតឲ្យកូនល្ងងហើយខ្លួនឯងសប្បាយហឺហាលេងតែលបែងផឹកតែស្រាប្រើអំពើហង្សាលើកូនលើប្រពន្ធមេដាបេដានោះមិនសមដើម្បីនឹងទទួលឈ្មោះថាជាព្រះព្រំជាអាចារ្យដើមជាទេវតាដើមទេហើយក៏មិនសមដើម្បីឈ្មោះថាអ្នកមានគុណធ្ងន់មហាធ្ងន់ធ្ងន់ជាងព្រះតពីអីដែរបាទញាតិញោមឃើញតាមបង្ហោះ Facebook អីតញឹកដែរអ្នកចេះលេង Facebook បាទមានវាយកូនបាក់ដៃបាក់ជើងមានធ្វើបាបប្រពន្ធហើយមិនថែប៉ុណ្ណោះនោះមានបរោះម្នាក់សម្លាប់កូនខ្លួនឯងដោយមិនដឹងខ្លួនរបររស៊ីគាត់ដើរតាក់ឆ្កែយកលក់ឲ្យគេទៅបានលុយទិញស្រាផឹកថ្ងៃមួយចិត្តភ្លឺទៅតាក់ឆ្កែបានមួយមកដាក់ក្នុងស្បោងហើយឆ្កែនោះវានៅរស់ដាក់ក្នុងស្បោងហើយចងមាត់វាផ្អែកជើងទៅសហើយដល់ទៅពេលបលឹមឡើងស្រាងស្រាងគាត់ដាក់ឆ្កែនឹងហើយគាត់ទៅដកមេហ៎ញោមភ្ញាក់ពីដេកតិចមកទៅដកមេហើយប្រពន្ធឡើងទៅលក់ទៅកូនផ្សារបាក់កូនគាត់ពីរនាក់អាបងហើយអាប្អូនអាប្អូនដើរតេះតាស់អាបងដើរប្រយទៅវាភ្ញាក់ឡើងវាអត់ឃើញម៉ែឪវាឃើញព្រុសព្រុសនៅក្នុងបាវវាទៅស្រាយអាមាត់បាវនឹងលេងអាបងស្រាប់តែស្រាយមាត់បាវនោះឆ្កែរត់ប្រយទៅ
វាហែកអាមត់មកហ្នឹងអាប្អូនវាចូលវាលេងជាមួយអាប្អូនណោះអាអូវឯណោះដកមេហែកបែបអស់3លីត្រអីទៅយ៉ាងមកដល់ហែកកំលែងឆ្កែអញរួចឆ្កែអញមានបានតែប៉និតឯណាក៏បួចមាត់ក៏វត្តប្រងទៅពាងក្រោយផ្ទះងាប់កូនទៅទេគេនេះញាតញោមមកឆ្កែវាចេញទៅអាបងនោះហែកមាត់បាវអាប្អូនចូលគេនេះអីយើងមើលរស់នៅកូននៅជាមួយមែនប៉ុន្តែរស់នៅដោយផ្សងព្រេងគ្មានបានរៀនគ្មានបានសូត្រអត់បានយកចិត្តទុកដាក់ពីម្ដាយពីឪពុកទៅជាមនុស្សល្ងឹតល្ងង់នោះមេដាបេដាត្រូវទទួលខុសត្រូវដើម្បីបានឈ្មោះជាព្រះព្រំជាអាចារ្យជាទេវតាជាអរហណយៈរបស់កូនពេញលក្ខណៈគ្រប់គ្រាន់តទៅយើងដឹងតួនាទីយើងឲ្យកំណត់គេហើយត្រូវផ្ដល់នៅ5វិហារធម៌4ហើយសង្គ្រោះទៅដោយសង្ឃៈធម៌5គត់គង់ទៅដោយបច្ច័យទាំងឡាយ4លើទេញាតិញោមញោមខ້ອຍលើអត់បើចិត្តចប់ហើយញាតិញោមមើលទៅដូចមិនទាន់បានស្ដាប់ស្អីខ្លះផងបើឥឡូវនេះប្រគេនព្រះអនុថែបន្តទៀតណាបាន42នាទីហើយតែ1ម៉ោងអីហ្នឹងអេវ៉ាងហើយណាប្រគេនត្រង់តកតងទៅនឹងអានិសង្ឃរបស់ម្ចាស់ដើមបុណ្យគឺកូនប្រុសកូនស្រីទាំងប្រសាទាំងបង្កើទាំងចៅចៅទាំងអស់គ្នាដែលដឹងគុណមាតាបិតាដោយលោកអាចារ្យបានសំណូមពរពីខាងដើមថាសូមឲ្យបឋមកថាសំដែងអំពីអានិសង្ឃនៃបុណ្យកតញ្ញូចម្រើនប្រជញ្ញាដែលកូនប្រុសកូនស្រីទាំងអស់គ្នាបានធ្វើហើយថាតើធម៌កតញ្ញូដែលបុគ្គលបានដឹងហើយបានរលឹកឃើញហើយបានប្រតិបត្តិប្រព្រឹត្តតបចំពោះអ្នកមានគុណហើយបានផលមកវិញដូចម្ដេចខ្លះដែលត្រូវឲ្យផលទាំងបច្ចុប្បន្ននេះទាំងអនាគតជាតិនិងទាំងផ្លូវដើម្បីធ្វើដំណើរទៅកាន់ព្រះនិព្វានណាតើផលបុណ្យនៃកតញ្ញូនឹងវាហុចទៅជាប្រយោជន៍ដូចម្ដេចខ្លះណាសូមអរតនានិមន្តសូមអនុមោទនា